ការធ្វើតេស្តសួនបាញ់ទឹករារាំតាមចង្វាក់ភ្លេងអមដោយភ្លើងចម្រុះពណ៌ទាក់ទាញចំណាប់អារម្មណ៍ខ្លាំងអាជ្ញាធរក្រុងកំពតបានបញ្ជាក់ថាការដំឡើងសួនបាញ់ទឹករារាំតាមចង្វាក់ភ្លេងអមដោយភ្លើងចម្រុះពណ៌មិនទាន់រួចរាល់នៅឡើយទេហើយថាគ្រាន់តែការធ្វើតេស្តសាកល្បងប្រជាពលរដ្ឋនិងក្រុមអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមបានផុសនិងចែករំលែកបន្តយ៉ាងផុសផុលក្រោយពេលដំឡើងនិងបញ្ចូលបទភ្លេងរួចមកជឿថាខេត្តកំពតប្រែមុខមាត់មួយកម្រិតទៀតហើយភ្ញៀវនឹងមកច្រើនទ្វេដងអភិបាលក្រុងកំពតលោកលៀងរឿនសុធីបានឲ្យដឹងថាកាលពីល្ងាចថ្ងៃទី12ខែមីនាឆ្នាំ2025ក្រុមការងារបច្ចេកទេសដំឡើងសួនបាញ់ទឹករារាំតាមចង្វាក់ភ្លេងអមដោយភ្លើងចម្រុះពណ៌បានធ្វើតេស្តសាកល្បងក្បាលបាញ់ទឹកនិងភ្លើងមួយចំនួនថាតើវាមានដំណើរការយ៉ាងដូចម្តេចហើយតាមរយៈការធ្វើតេស្តក្រុមការងារបច្ចេកទេសបានបញ្ជាក់ថាក្បាលបាញ់ទឹកមួយចំនួននៅមិនទាន់មានចលនាល្អនោះទេក្បាលខ្លះក៏នៅស្ទះទឹកនិងខ្លះទៀតដំណើរការរអាក់រអួលមិនត្រឹមត្រូវតាមមុខងារខណៈដែលការបញ្ចូលសាច់ភ្លេងក៏នៅមិនទាន់បានរៀបចំនៅឡើយដែរលោកបានបន្តថាតាមការណែនាំរបស់ឯកឧត្តមអភិបាលខេត្តសួនបាញ់ទឹកដ៏តាក់ទាញមួយនេះនឹងត្រូវរៀបចំកែសម្រួលឲ្យរួចរាល់នៅចុងខែមីនានេះលោកអភិបាលក្រុងបានបន្ថែមផងដែរថាគ្រាន់តែជាការធ្វើតេស្តសាកល្បងសួនបាញ់ទឹកមួយនេះបានទាក់ទាញចំណាប់អារម្មណ៍របស់ប្រជាពលរដ្ឋនៅក្នុងខេត្តកំពតក៏ដូចជាអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមយ៉ាងខ្លាំងមានការផុសនិងកាត់ share បន្តយ៉ាងផុសផុលហើយអមដោយសំណេរដែលបង្ហាញពីចំណាប់អារម្មណ៍រំភើបរីករាយនិងមានមោទនភាពដែលខេត្តរបស់ខ្លួនទទួលបានសមិទ្ធផលទេសចរថ្មីមិនធ្លាប់មានដែលជាចំណងដៃរបស់រាជរដ្ឋាភិបាលតាមរយៈឯកឧត្តមម៉ៅធនិនអភិបាលខេត្តកំពតលោកអភិបាលក្រុងបានបង្ហាញការជឿជាក់ថាសួនបាញ់ទឹករារាំតាមចង្វាក់ភ្លេងអមដោយភ្លើងចម្រុះពណ៌ក្រោយពេលដំឡើងនិងរៀបចំកែសម្រួលរួចរាល់គឺពិតជានឹងអាចស្រូបទាញភ្ញៀវទេសចរឲ្យមកលេងខេត្តកំពតកាន់តែច្រើនទ្វេដងហើយថាខេត្តកំពតនឹងប្រែប្រួលមុខមាត់មួយកម្រិតថែមទៀតសូមរំលឹកថារដ្ឋបាលខេត្តកំពតបានធ្វើពិធីបើកការដ្ឋានដំឡើងសួនបាញ់ទឹករារាំតាមចង្វាក់ភ្លេងអមដោយភ្លើងចម្រុះពណ៌ក្នុងដងព្រែកកំពង់បាយទល់មុខសាលាខេត្តកាលពីថ្ងៃទី11ខែកុម្ភៈឆ្នាំ2025ហើយបន្ទាប់ពីសួនបាញ់ទឹករួចរាល់រដ្ឋបាលខេត្តកំពតនឹងចាប់ផ្ដើមសាងសង់ស្ពាននិងផ្លូវវាងក្រុងឆ្លងកាត់ព្រែកកំពង់បាយមួយខ្សែទៀតខណៈដែលឆ្នេរសមុទ្រកំសាន្តនឹងត្រៀមស្ថាបនាក្នុងពេលបន្ទាប់នាំមកជូនដោយហាងនៅសាលៀនមានលក់អគាររថយន្តគ្រប់ប្រភេទទំនាក់ទំនងលេខទូរស័ព្ទ088 99 72 168